សំដែងអំពីមនុស្សព្រោះថានៅក្នុងសង្គមយើងនេះមនុស្សមានច្រើនប្រភេទច្រើនជាតិច្រើនសាសច្រើនប្រទេសប៉ុន្តែនៅក្នុងព្រះពុទ្ធសាសនាលោកមិនបានរាប់ប្រកាន់ជនជាតិណាឬសាសន៍ណាទេរាប់ប្រភេទមនុស្សទាំងអស់ចែកមកជា5ប្រភេទមនុស្សដែលមាន5ប្រភេទនោះលោកហៅថា1មនុស្សសៈមនុស្សសោគឺមនុស្សសៈមនុស្សសោទី2គឺមនុស្សសេដិរិឆានោទី3គឺមនុស្សសពេតតោទី4គឺមនុស្សសនេរយិកោទី5គឺមនុស្សទេវោដែលមានន័យថាមនុស្សសមនុស្សសោគឺមនុស្សធម្មតាមនុស្សសាមញ្ញមនុស្សដេរិឆានោគឺមនុស្សដេរិឆានមនុស្សសពេតតោគឺមនុស្សប្រែតមនុស្សសនេរយិកោគឺមនុស្សនរោមនុស្សទេវោគឺមនុស្សទេវតាហើយបើមនុស្សកើតនៅលើភពផែនដីដូចគ្នាមិនក៏មានអ្នកខ្លះហៅថាមនុស្សទេវតាអ្នកខ្លះមនុស្សប្រែតអ្នកខ្លះមនុស្សនរោដូច្នោះតើហេតុអីបានជាហៅអញ្ចឹងសេចក្តីនេះនៅក្នុងព្រះពុទ្ធសាសនាបានជាលោកហៅមនុស្សមានសភាពដូច្នោះពីព្រោះអត្តចរិតការប្រព្រឹត្តឥរិយាបថរបស់មនុស្សម្នាក់ម្នាក់រួមទាំងសុជីវធម៌និងសីលធម៌នៅក្នុងខ្លួនរបស់មនុស្សម្នាក់ម្នាក់ខុសគ្នាអត់ដូចគ្នាទេអ្នកខ្លះក៏មានការប្រព្រឹត្តល្អអ្នកខ្លះក៏មានការប្រព្រឹត្តអាក្រក់អ្នកខ្លះជាមនុស្សត្រឹមត្រូវចេះមានធម៌សន្តោសប្រោសមេត្តាអ្នកខ្លះជាមនុស្សកាចឬស្យាខូខើម្ល៉ោះហើយដោយសារទង្វើសកម្មភាពអត្តចរិតការប្រព្រឹត្តខុសគ្នាបែបនេះហើយបានជានៅក្នុងព្រះពុទ្ធសាសនាហ្នឹងលោកហៅមនុស្សហ្នឹងសំដៅទៅលើការប្រព្រឹត្តហើយហៅទៅលើការប្រព្រឹត្តនេះការរបៀបរស់នៅខ្សែជីវិតទៅអនាគតទៅតាមបែបនៃការប្រព្រឹត្តរៀងខ្លួននោះមនុស្សទី1ដែលហៅថាមនុស្សសមនុស្សសោគឺរូបរាងកាយជាមនុស្សហើយក៏មានធម៌សម្រាប់មនុស្សមានសីលធម៌សម្រាប់មនុស្សគោរពច្បាប់ស្រុកគោរពច្បាប់ប្រទេសមិនធ្វើអំពើអាក្រក់សិក្សារៀនសូត្រមានចំណេះចេះដឹងខ្លួនឯងអត្តសុទ្ធិមកអប់រំទូលមានព្រានប្រដៅដឹកនាំក្រុមគ្រួសារបងប្អូនញាតិមិត្តភ័ក្តិអមរៈក្លើឲ្យគេចេះដឹងផងដែរឲ្យគេបានបរិសុទ្ធហៅថាបរៈសុទ្ធិសង្កហៈចេះសង្គ្រោះសន្តោសដល់ភូមិផងរបងជាមួយប្រជាជនដូចគ្នាកតញ្ញូជាអ្នកដឹងនៅឧបការគុណដែលនានាបានធ្វើល្អជាមួយនឹងយើងនេះហើយមនុស្សដែលគោរពច្បាប់ស្រុកគោរពច្បាប់ទេសរស់នៅមានប្រយោជន៍ដល់ខ្លួនឯងផងដល់ក្រុមគ្រួសារផងដល់សង្គមជាតិផងសមជាមនុស្សរស់នៅលើភពផែនដីនេះមានសិលធម៌មានវិចារណញ្ញាណប្លែកពីដេរិឆានដែលមានធម៌ពេញលេញគ្រប់គ្រាន់យើងគួរនឹងហៅថាអញ្ចឹងបានហៅថាជាមនុស្សវាខុសពីសត្វគេចេះគោរពច្បាប់គេមានសុជីវធម៌មានសិលធម៌ព្រមទាំងធ្វើល្អផងសង្គមជាតិក៏ត្រូវការចង់បានមនុស្សជាតិក៏ត្រូវការចង់បានក្រុមគ្រួសារក៏គេត្រូវការចង់បានមនុស្សនេះកើតឡើងមានប្រយោជន៍ដល់មនុស្សទូទៅដូច្នេះមនុស្សបែបនេះហើយដែលគេហៅថាមនុស្សសៈមនុស្សសោរូបរាងកាយជាមនុស្សមានសិលធម៌ជាពិសេសរសាសិល5គោរពច្បាប់ស្រុកទេសជាដើមនឹងរូបរាងកាយជាមនុស្សកាន់ធម៌សម្រាប់មនុស្សការប្រព្រឹត្តដូចជាមនុស្សបែបនេះជោគវាសនាអនាគតទៅក៏នៅតែកើតមកជាមនុស្សអញ្ចឹងដែរពីព្រោះគេបានសាងដើមទុនធនធានសម្រាប់មនុស្សហើយគេដាំពូជឲ្យកើតមកជាមនុស្សហៅថាមនុស្សសៈមនុស្សសោទី2លោកហៅថាមនុស្សសដិរិឆានោរូបរាងកាយជាមនុស្សមែនក៏ប៉ុន្តែការប្រព្រឹត្តនឹងវាដូចជាសត្វដិរិឆានសត្វដិរិឆានគឺជាសត្វដែលសំដៅទៅលើអ្នកមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវគ្មានសុជីវធម៌មិនចេះគោរពអ្នកដទៃហើយដោយការវង្វេងវង្វាន់ដោយមោហៈ
bật băng rìa rèng chi mà nô đại miền cùng nết cất khay hai cái chi mà nô đại mình sau miền ca bị cha đàn na che cất che anh nết ở sâu sân đo sầm cua đo nẹt đo tây lai mà nô sẽ để chán rùi riêng cai chi mà nô phân để phải bật thoa đôi sạt để chán sôm bay và bôn côn khuôn anh có quay thưa ba rưỡi có và bật anh cha rưỡi có và bật âm phơ lầm mô âm phơ đo lầm mô hai chỉ môi miệt đa bay đa có mình đăng côn mình đăng tô mình đăng khóc mình đăng trừ và bật hạ đô chỉ khuôn anh những chỉ sạt để chán ruộng nơi con ông sống cung chỉ môi nâng kề đáy bần là con ông chặt khmer ban dịch đầy sọc khmer ban dịch đầy ngọc mình ban sau giờ rầm sập bài con ông niệm chỉ mình đục tế sau giờ rầm sập bài tam bẹp đôi khuôn anh những chỉ sạt để chán chẳng mình miệt dịch đầy sọc sầm rập khuôn lại mình nuốt bẹp này anh tan và bật âm bơ à cọp sen sen chỉ bị xe cứ âm bơ rồi mình côn mình đăng côn đau ca mô hạ vùng viên bật bằng mô hạ này chỉ cương nom sát ao từ ca chỉ để chàng bật tô sát nom ở từ nửa ruộng bật lục hẹn nom về ca chỉ phèn rùa riêng ca chỉ mình nuốt và bật thoa à cọp mình nuốt dưỡng tan chỉ bật côn bẹp nuốt đây bật tô bật côn bẹp nuốt thả đôi chỉ sát để chàng bạn tài ca bộ phật ở bộ bộ cột bẹp nu còn đừng ao Paul lát tập Paul đã tranh tứ cứ lập bay cây chim mu đối chỉ sát để chàn đài hái anh à cột tứ nâng bàn phải chập cầm nát cao chỉ sát để chàn bình bị bru tung vơ nâng ạt tạ chả đắc đài cây cầm phong tại bộ phật nu bay đôi chỉ cầm phong tại sang phu sầm rạp ở cao tới chỉ để chàn Obama rương khay khay khla khla nơi con ông bộ Phật giáo sư na dương này ក្នុងរឿងកាលយៈកណីប្តីប្រពន្ធពីរនាក់ដែលរៀបការហើយមិនមានកូនសោះមកម្តាយក្មេកខ្លាចដាច់ពូជក៏តរោស្រីក្មេកមួយទៀតយកមកធ្វើជាប្រពន្ធចង់ឲ្យកូនដើមបីបានចៅដើមបីតពូជនៅពេលដែលប្រពន្ធក្រោយនឹងទ្រង់កបប្រពន្ធដើមនោះវាមានចិត្តចំណែននឹកឃើញថាបើសិនជាគេមានកូនទ្រព្យសម្បត្តិទាំងអស់នឹងធ្លាក់ទៅលើកណ្ដាប់ដៃ ដូច្នេះការចំណែនឈ្នានីសនឹងកើតឡើងនៅក្នុងសន្តានចិត្តអត់បានគិតពិចារណាចង់រស់ចង់សុខចែកគ្នាចែកសេចក្តីសុខដល់គ្នាដោយមនុស្សឡើយកំណត់បីដូចជាសត្វដេរេឆានក៏នឹងចេញមកសត្វដេរេឆានដូចជាឆ្កែឆ្មាជាដើមដែលតែងតែចំណែនគ្នាដោយសារបានចំណីអាហារមិនស្មើគ្នាអីចឹងទៅឥឡូវនាងនឹងកើតចិត្តចំណែនចង់ឈ្នានីសគេក៏ទៅធ្វើថ្នាំដើម្បីទម្លាក់កអើគេ ខ្លាចគេនឹងបានទ្រព្យសម្បត្តិទៅលើកូនបើដូច្នោះធ្វើជាល្បិចលួងលោមបោកបញ្ឆោតនាងហើយនាងអូននាងអូនហូបថ្នាំនេះទៅដើមបីថែរក្សាកថែរក្សាសុខភាពអញ្ចឹងទៅនាងនោះអត់ដឹងក៏ខំហូបថ្នាំនឹងតាមគេទីបំផុតគឺគេទម្លាក់កខ្លួនឯងព្រមទាំងកើតជាជំងឺឈឺក្រំក្រៀររហូតដល់ស្លាប់ទៅ នាងដែលមានគំនិតឈ្នានីសព្យាបាតគុំគួនដោយសេចក្តីចរណែនកើតឡើងនៅក្នុងខ្លួននោះនាងនឹងឯងបានដាក់ថ្នាំទម្លាក់កឲ្យគេស្លាប់ពីនេះទៅទៅកើតជាសត្វដេរិឆាននៅលើផ្ទះហ្នឹងគឺទៅកើតជាសត្វឆ្មានៅលើផ្ទះហ្នឹងនេះហើយក៏ព្រោះតែទង្វើអាក្រក់រូបរាងកាយជាមនុស្សប្រព្រឹត្តធម៌ដោយដេរិឆានបានខ្លួនឯងអស់អាយុពីមនុស្សទៅក៏ទៅកើតជាដេរិឆាន ផុតពីសត្វឆ្មានឹងហើយក៏ទៅកើតជាសត្វមរឹកនៅក្នុងព្រៃតទៀតមិនដឹងថានៅពេលរយៈពេលប្រមាណខែប្រមាណឆ្នាំនឹងរួចពីកំណើតនោះក្នុងពុទ្ធសាសនានេះមានរឿងរ៉ាវបែបនេះយ៉ាងច្រើនមនុស្សដែលបានកើតជាមនុស្សហើយប្រព្រឹត្តខ្លួនធ្វើជាមនុស្សដេរិឆានហើយក៏វិលកំណើតទៅកើតជាដេរិឆានវិញយ៉ាងច្រើនមានសិទ្ធិមិនអ្នកមិនជ្រះថ្លារឿងបុណ្យរឿងកុសលជាបតិចប្រមាទ ផ្ដាសាដល់អ្នកដតីការទៀនប្រមាទការទៀនដល់ចាស់ប្រធាចារដល់អ្នកដតីរហូតដល់ជេតេសតំណេះតេសដៀលដល់ប្រពុតទៀតចេះតែជេប្រពុតមិនជ្រះថ្លានឹងព្រះសង្ឃសមណព្រាមជេរហូតមិនបានធ្វើបុណ្យសន្តានក៏ខ្លួនអស់អាយុពីមនុស្សនេះទៅចោលទ្រព្យសម្បត្តិអស់អាលិញដោយទៅអត់មានជាប់បុណ្យទៅតាមខ្លួនអត់បានមកកើតជាមនុស្សដោយអំពើដែលខ្លួនឯងនឹងប្រព្រឹត្តតែអំពើបាបដូចសត្វដេរិឆាននោះ ក៏ស្លាប់ទៅទៅកើតជាសត្វសណក់ដែលយើងហៅឲ្យងាយស្ដាប់ទៅថាសត្វឆ្កែនៅក្រោមផ្ទះហ្នឹង
hay ko neu ta pakan huong haeng doy ka dang chiet chop che nei sai mau nung nak tha anh nung che sai thai ta da neu leu neu krom pteah nung ko nigei prab koun tha anh nung che sai thai nung anh nung che apok aeng pantae nigei knong niem phasa che sat chkae koun vi sdap ot ban thngai muoy prapot jieng ban bat kat mok pteah nung ឧបនិស័យធ្លាប់សន្សំមកជេរបតិចផ្ដាសាដល់ប្រសងអង្សាវៈដល់ប្រពុតដល់អីវានៅជាប់កប់ជ្រៅក្នុងសន្តានចិត្តមិនងាយរបេះចេញរួចអីសម្បីតកាជាសត្វឆ្កែក៏នៅតែនាំយកអកុសលនឹងទៅជាមួយឃើញប្រពុតកើតសេចក្តីមិនជ្រះថ្លាឡើងស្ទាក់ផ្លូវព្រះអង្គទៅព្រុសដូចជាការជេរព្រះអង្គអញ្ចឹងថែមទៀតបានប្រពុតជាងអល់ថាណែលោកសេដ្ឋីពីជាតិមុនជេរតថាគតខ្លាំងនឹងហើយបានមកកើតជាសត្វឆ្កែហើយឥឡូវមកជេរតថាគតទៀតហើយតិចទៅអវិជ័យថាអញ្ចឹងសត្វឆ្កែនោះស្ដាប់បានយល់ដឹងក៏ភ្ញាក់ខ្លួនថាអោអញពីមុនអញមនុស្សតើឥឡូវអញមកកើតជាសត្វដេរិឆានឆ្កែនោះក៏ខ្លបស្លឹកតិចខ្លបកតុយរត់កិច្ចចេញពីព្រះអង្គទៅនេះលើកឡើងសបង្ហាញឲ្យឃើញថារូបរាងកាយជាមនុស្សប៉ុន្តែប្រព្រឹត្តដូចសត្វដេរិឆានគេហៅថាមនុស្សដេរិឆានហើយច្រើនតែអនាគតទៅនាំឲ្យទៅកើតជាសត្វដេរិឆានវិញពេលព្រោះយើងកំពុងតែសន្សំពិន្ទុសន្សំពូជដេរិឆានតែគ្រប់គ្រាន់យើងអាចទៅបានចា៎នៅក្នុងសាសនាពុទ្ធនេះមានរឿងបរិសម្នាក់ទៀតបានជួបនៅពោះថ្លាន់ដេកនៅលើដំបូកនឹងឡើងស្គមស្គាំងក៏យករឿងនឹងទៅសួរដល់ពុទ្ធពពុតក៏ថាពស់ថ្លាន់នឹងមិនទៅណានៅដេកទៅលើដំបូកនឹងគាត់ជាសិទ្ធិពិជាតិមុនដែលគាត់មិនបានជឿបុណ្យជឿទានទេគាត់កប់កំណប់ទុកដោយសង្ឃឹមថាអញកើតឡើងអញនឹងកាយកំណប់អញទៅអញនឹងធ្វើជាអ្នកមានទៀតអញ្ចឹងគាត់ស្លាប់ទៅដោយសារគ្មានបុណ្យគ្មានកុសលនៅនឹងខ្លួនមានតែអំពើបាបមានតែការប្រកាន់ហួងហែងនឹងនាំឲ្យគាត់ទៅកើតជាពស់ថ្លាន់ដេកនៅលើកំណប់ទ្របគាត់ហើយកំណប់ទ្របនឹងគឺនៅក្នុងដបូកនឹងឯងបានជាថ្លាន់នឹងស្លាប់ទៅមនុស្សគេចង់ដឹងគេទៅកោះទៅកាយដបូកនឹងមើលឃើញកំណប់ទ្របមែនធ្វើឲ្យមនុស្សក្នុងសម័យកាលនោះអ្នកណាមិនជឿពុទ្ធសាសនាគេនាំគ្នាបែរមកជឿឡើងក្រឹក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 ហេតុនេះហើយបានជាពុទ្ធសាសនាផ្សព្វផ្សាយក្នុងសម័យកាលនោះគេកំពុងតែមានសាសនាដទៃព្រមទាំងលទ្ធិគ្រូ6ផងគេនាំគ្នាបោះបង់លទ្ធិផ្សេងផ្សេងមកកាន់ពុទ្ធសាសនាដែលមានហេតុផលគ្រប់គ្រាន់ល្មមនឹងអាចមនុស្សទទួលយកបាននេះហើយក៏គេធ្វើបុណ្យឧទ្ទិសទៅឲ្យថ្លាន់នឹងមានរឿងផ្សេងទៀតមានអ្នកខ្លះស្លាប់ទៅក៏ទៅកើតជាសត្វកណ្ដុរកាយរួងដេកជាមួយកំណប់ទ្រពក៏មានរឿងរ៉ាវសត្វតម្រៃមួយទៀតដែលបរោះនោះបានឃើញដែរតម្រៃនឹងស្គមកប្រឹងហើយមាត់ហូរឈាមលាហាគឺតម្រៃឈរខំគៀមបាឡាស៊ីដល់បាឡានឹងវាមុតមាត់ហូរតែឈាមអញ្ចឹងទៅឆ្ងល់ថាម៉េចក៏វាមិនទៅស៊ីស្លឹកឈើចំណីខ្ចីខ្ចីម៉េចក៏មកស៊ីតែបាឡាឲ្យមុតមាត់អញ្ចឹងយករឿងនឹងទៅសួរព្រះបានព្រះអង្គសម្ដែងប្រាប់ថាមនុស្សនេះកាលពីអតីតមកជាអ្នកជំរះក្តីឲ្យគេប៉ុន្តែមិនបានប្រកាន់យកច្បាប់ជាធំទេមិនបានប្រកាន់យកភាពយុត្តិធម៌ជាធំទេគឺអ្នកណាឲ្យលុយគឺតែងតែឲ្យនៅនឹងឈ្នះម្ល៉ោះហើយលះបង់សិលធម៌លះបង់ក្រិតក្រមច្បាប់ចោលទាំងអស់បានជាមនុស្សនេះប្រព្រឹត្តអំពើខុសឆ្គាំឆ្គងដោយការវង្វេងមិនការវង្វេងនឹងទ្រព្យសម្បត្តិមិនមានការពិចារណាបីដូចជាសត្វដេរិឆានដូច្នោះគិតតែធ្វើយ៉ាងណាឲ្យតែឈ្នះឲ្យតែឆ្អែតពោះខ្លួនឯងបានជាមនុស្សនោះស្លាប់អស់អាយុពីមនុស្សនេះទៅបន្សល់ទុកនៅតែភាពគេនិយាយដើមអកុសលគុណវិបត្តិឡើងក្រុកគេនិយាយមិនល្អយ៉ាងច្រើនហើយក៏បានទៅចាប់កំណើតក្នុងនរកអស់កាលយូរក៏មកកើតជាប្រេតអស់កាលយូរហើយក៏មិនទាន់អស់បាបកម្មបានមកកើតជាសត្វដេរិឆាននេះអត់អាចស៊ីអីកើតរបស់ល្អរបស់ឆ្ងាញ់ដាក់ទៅវាទៅជាក្តៅពោះវាទៅជាកើតជាជំងឺអញ្ចឹងអញ្ចឹងធ្វើឲ្យសត្វដំរីនោះហូបបានតែបាឡាមួយមុខគត់អញ្ចឹងបានជាសត្វដេរិឆាននេះហូបតែបាឡានេះហើយក៏ព្រោះតែអំពើបាបដែលខ្លួនបានមកកើតជាមនុស្សម្ដងធ្វើអំពើបាបហ
ហើយត្រឡប់ទៅវិញទៅកើតជាសត្វដេរេឆានរាប់រយរាប់ពាន់រាប់ម៉ឺនជាតិអញ្ចឹងទៅមិនងាយបានមកមនុស្សវិញមនុស្សដែលប្រព្រឹត្តអំពើដូចជាសត្វដេរេឆានដូចនេះតទៅមុខនឹងទៅកើតជាសត្វដេរេឆានបានជាក្នុងសាសនានេះកំណត់ថាមនុស្សសត្វដេរេឆានណាទី3គេហៅថាមនុស្សសពេតតោមនុស្សប្រែតរូបរាងកាយជាមនុស្សមែនក៏ប៉ុន្តែប្រព្រឹត្តខ្លួននឹងដូចជាប្រែត ប្រែតគឺសំដៅទៅលើក្នុងទីនេះគឺសំដៅទៅលើអបាយកៈសត្វពីព្រោះប្រែតតាមពិតអ្នកដែលស្លាប់ទៅកើតកំណើតថ្មីមិនទាន់ហៅថាល្អអាក្រក់ទេពេតៈឬប្រែតៈជាសំស្ក្រឹតនឹងគ្រាន់តែអ្នកស្លាប់ទៅកើតកំណើតថ្មីប៉ុន្តែនៅក្នុងទីនេះគឺសំដៅទៅលើអបាយកៈសត្វម្យ៉ាងដែលគេហៅថាប្រែតដែរគឺកើតឡើងដោយសារអំពើបាបកម្មរបស់ខ្លួនជាកំណើតខ្វះខាត បើយើងនិយាយនៅលើភពផែនដីយើងនេះកំណើតហ្នឹងនៅលើដីជាមួយយើងដែរប៉ុន្តែมันមានរូបរាងកាយពិតប្រាកដដូចជាមនុស្សយើងទេជាអតិសមិនកាយដែលយើងតែងហៅឲ្យងាយយល់ទៅថាជាកំណើតព្រលឹងជាមានព្រលឹងរស់នៅលើដីជាមួយយើងដែរប៉ុន្តែព្រលឹងនោះព្រលឹងរងកម្មមិនបានសោយអារម្មណ៍ជាសុខទេជាទុក្ខលំបាកដោយសេចក្តីស្រេកឃ្លាន អញ្ចឹងប្រែតក្នុងទីនេះគឺសំដៅទៅលើសត្វមួយបែបដែលចាប់កំណើតទៅលើភពផែនដីយើងជាកំណើតព្រលឹងអញ្ចឹងប្រចោះរងទុក្ខលំបាកដឹងតែពីខ្វះខាតចំណីអាហារហូហើយគ្មានបានពេលស្រាក់គ្មានបានពេលស្រានដើររត់ទៅហូបមិនគ្រប់ខ្លះមានមាត់ប៉ិនទុនគូតមជ្ឈលខ្លះទៀតទៅក៏រងទុក្ខលំបាកដើរលឹកខ្ទុះឈាមកំរងសាកសពមុខលិមួកដោយអំណាចកម្មផ្សេងៗមនុស្សដែលទៅកើតជាប្រែតដោយការលោភលន់ ចង់បានប្រព្រឹត្តនៅអំពើហាក់ដូចជាខ្លួនឯងនឹងកំពុងតែខ្វះពីព្រោះតែការណាលោភលន់ចង់បានខ្លាំងហាក់ដូចជាខ្លួនឯងកំពុងខ្វះគឺជាមនុស្សកំពុងតែដាំពូជខ្វះសំដៅនៅក្នុងសង្គមសំដៅលើមនុស្សណាដែលមិនចេះបែងចែកសេចក្តីសុខដល់គេឲ្យរួចទៅលួចទៅឆក់ទៅប្លន់ឆក់ក៏ត្រាក់យករបស់គេសំបីម្ចាស់គេឈឺម្ចាស់គេចង់បានដែរ គេដួលផ្ងារក្រយធ្លាក់ពីលើម៉ូតូបោកខ្លួននឹងផ្លូវថ្នល់ត្រូវឡានកិនត្រូវម៉ូតូពីត្រូវសន្លប់បែកក្បាលគ្រោះថ្នាក់រងទុកវេទនាយ៉ាងណាក៏អត់ខ្វល់សំខាន់គិតយ៉ាងណាឲ្យតែបំពេញនៅសេចក្តីត្រូវការរបស់ខ្លួនបានចូលចិត្តឆក់ចូលចិត្តលួចចូលចិត្តប្លន់តដើមបេះយកពីរបស់អ្នកដទៃគេទុកអីបន្តិចបន្តួចលួចបេះលួចកេងកັບលឹកខូង ចង់តែបានរហូតបកលបែបនេះហាក់ដូចជាមានមិនតាន់គ្រប់នៅតែខ្វះនេះហើយជាសញ្ញាថាជាមនុស្សសពែតតោជាមនុស្សប្រែតគឺប្រព្រឹត្តអំពើតែលួចតែឆក់តែចង់បានលោភលន់ដើម្បីតែចិញ្ចឹមកាពះមួយដូចជាមិនគ្រប់មិនក្រាន់សោះបានជាលោកអ្នកប្រាជ្ញបរទេសថាកាពះរបស់មនុស្ស ឆ្កែមួយស៊ីអត់ឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគឺគ្មានលេខដាក់មនុស្សយើងមិនមែនត្រឹមត្រូវការចង់បានតែមួយចំណែកមកសុខមកស្រួលសម្រាប់មនុស្សដើម្បីសោយអារម្មណ៍ជាសុខក្នុងសម្បត្តិជាមនុស្សនេះឡើយគឺមនុស្សចង់បានលើសពីការបរិភោគខ្លួនឯងចែកអ្នកដទៃក៏មិនអស់ទៀតហើយក៏នៅតែចង់បានយ៉ាងច្រើនចង់បានរហូតដល់ខ្លួនឯងមិនបានចាយរបស់ទៅនឹងស្លាប់ចោលទៅវិញបាត់អស់ទៅញយនឹងឯង គឺការចង់បានដោយគ្មានព្រំដែនមិនបានគិតពីជីវិតរបស់យើងរស់នៅតែប្រមាណឆ្នាំទៀតយើងនឹងស្លាប់ចេញពីភពផែនដីហើយរបស់ដែលយើងបានមានច្រើនប៉ុណ្ណាក៏ដោយបើយើងមិនចេះបែងចែករំលែកកសាងធ្វើជាសម្បត្តិផលសម្រាប់មនុស្សជាតិសម្រាប់ជាប្រយោជន៍នៅលើផែនដីនេះទេទោះបីយើងមានបានច្រើនប៉ុណ្ណាយើងស្លាប់ទៅវិញបាត់បង់កេរ្តិ៍ឈ្មោះកិត្តិយសបាត់ស្ងាត់សូន្យគ្មានបានបន្សល់ស្នាដៃអ្វីទុកសម្រាប់ សង្គមជាតិមនុស្សជាតិទុកឲ្យគេសរសើរទុកឲ្យគេលើកឡើងពីគុណសម្បត្តិក្នុងពេលជំនាន់ក្រោយអីគឺគ្មានទេដូច្នេះមនុស្សដែលចេះបែងចែកកសាងចែករំលែកជួយសន្តោសសង្គ្រោះដល់អ្នកដទៃឯណោះទេមនុស្សនេះស្លាប់បាត់បង់ជីវិតទៅគេនឹងបន្សល់ទុកកេរ្តិ៍ឈ្មោះកិត្តិយសរស់នៅសម្រាប់មនុស្សជាតិដែលណានាណាក៏គេចង់បានដែរញោមញាតពុទ្ធបរិស័ទទាំងឡាយជីវិតរបស់មនុស្សរស់នៅមិនបានវែងឆ្ងាយយូរទៀតទេក្នុងម្នាក់ម្នាក់ លើស100%ទួចភាគច្រើនមិនបាន100%ផងឥឡូវយើងបានបរិភោគបានប្រើប្រាស់អាយុយើងជាងពាក់កណ្ដាលហើយនៅសល់បន្តិចបន្តួចទៀតតែប៉ុណ្ណោះ
Young and Archie and Joe, the country today slap, barn chip of pot, trunk out check, chai, room legs, the day, sock down at the day, check crook, check the mom. High but such a young rock barn, barn, dowie, so such a rat, jutty, tall, trump, trail, or a pay cheer, summer, achieve, car, and jump, you wet, and for cop, dowie, tall, coat, munchy, panya, pantai, chong, barn, loop, loon, high, third world, and poop, bar, become me and chop. Kênh cấp bếp dô bình ạ đô tây nô hai đàn hai thạc cùng phong tài sang thoa xâm rạp rạp. Mà nô ruột nơi khốn nông xung cung mà nô đôi kê đá bần tay tư khá bài kê kê phải giặt kê khá thạ đôi chi kê khơi bạp mà khá bài anh chăng ná. Chẳng hai bàn kê hai ta mà nô bạp nâng ruột nơi khốn nông ở rộng khốn nông chất cầm nịch nâng. Miền ca bập rất đô chi bạp anh chăng. Anh à cốt tư mục tay tư khá bạp bán kê hai ta mà nô sợ bài tao. Miền rương ra bình chạy khá khá mò. Đã là ai cháu tư khá chi bạp bán. Obama đôi dây pin nè cột màu pi rosy chìm nuôi chẳng thứ hai đó là pin men chào men ấy màu đam vô trop vô robot cột thứ cột bàn mình bàn ao cột bọc chồi nòng pri thứ hai đôi cả chồng bàn trop chiêng chồng ruột mà là hỏi cái có sắp chết sầm lạp cột bởi dây mình chồng ruột cái sầm lạp thứ mình ao trop cái pin nó ảnh arom cót chụp chìm bẹ cót ban thực ca chụp bẹt nơi thay ra xa trọp nụ à bẹt thay ra xa trọp nâng hai đàn bộ rán tay nì dây tham bêu dương thư xa mà thị dương ấy tới khơi miên kì dô mì bệnh mò ao ấy đang bây sạc chật dương nâng chôn ca chì ca nì mất chì ca sạc chật rồi bỏ phụ mà chạc mì bệnh đè ca tới chì bẹt hôn hành thay ra xa bộ rán tha bởi dương mạ chật tù dô mì bệnh nâng dương chả nà slap tư ca chì ca mòi bẹt thay ra xa mì bệnh nâng vĩnh tục ôi kế mò ca chì mà nụ mà đòn នៅក្នុងសម័យពុទ្ធកាលព្រះអង្គព្រះនិព្វានទៅគេបែងចែកនៅប្រធាទៅក្សត្រទាំង8នគរយុទ្ធកសាងបច្ចេកដីបច្ចុះទុកពេលនោះមានគេអ្នកហែហោមប្រធាតនឹងឲ្យធ្វើបន់ហោហែ7ថ្ងៃឈប់ធ្វើបន់ម្ដង7ថ្ងៃឈប់ធ្វើបន់ម្ដងយាយម្នាក់ក៏គាត់នាំកូនទៅជាមួយនាំកូនប្រសាទៅធ្វើបន់តាជាប្តីរបស់គាត់មិនជ្រះថ្លាជេរបន្តិចផ្ដាសាខឹងថាធ្វើបន់អីជាមួយនឹងមនុស្សដែលស្លាប់ទៅហើយជាឆ្អឹងខ្មោចអញ្ចឹងបានបន់អីធ្វើជាមួយមនុស្សរស់បានមានប្រយោជន៍ហើយគាត់យល់ដូច្នេះទៅមកក្រុមគ្នាគាត់ទៅហើយគេអ្នកធ្វើបន់ទៅមកក្រុមគ្នាគេដល់ពេលស្លាប់រៀងខ្លួនទៅអ្នកធ្វើបន់បានមកកើតជាមនុស្សឲ្យលន់ហើយខ្លះមកកើតជាទេវតាដូចជាយាយនឹងហើយកូនកូនប្រសាកើតជាទេវបុត្រទេវធីតារីឯតានឹងបពួកគាត់ក៏មកកើតជាប្រែតនៅលើដីនឹងថ្ងៃមួយព្រះកាសបៈដែលជាសាវកពុទ្ធយើងកំពុងតែសំដែងធម៌ទេសនាទេវតាក៏ចុះមកស្ដាប់ប្រែតក៏មកក្បែរព្រះកាសបៈលោកចងរឹតឲ្យមើលឃើញគ្នាទេវតាឃើញមនុស្សមនុស្សឃើញទេវតាឃើញប្រែតនៅពេលនោះហើយបានប្រែតនោះភ្ញាក់ខ្លួនថាអូអញមានសេចក្តីប្រមាទណាស់កើតជាមនុស្សគេដែលប្រព្រឹត្តអំពើអាក្រក់បានមកកើតជាប្រែតឥឡូវប្រពន្ធកូនអញគេបានទៅឋានសួគ៌កើតជាទេវបុត្រទេវធីតាហើយស្ដាយខ្លួនបាក់ពួកគាត់នឹងក៏លូនមកចិត្តជើងព្រះកាសបៈលើកដៃសន្យាថាព្រះអង្គហើយខ្ញុំព្រះអង្គរៀងហើយខ្ញុំព្រះអង្គខុសហើយបើសិនជាខ្ញុំព្រះអង្គបានកើតជាមនុស្សខ្ញុំព្រះអង្គលែងប្រមាទការពៀនអ្នកដទៃហើយលែងមើលងាយអ្នកដទៃហើយខ្ញុំព្រះអង្គរៀងហើយនេះឯប្រពន្ធកូនខ្ញុំព្រះអង្គកើតជាទេវបុត្រទេវតាអស់ខ្ញុំព្រះអង្គនឹងបាក់ពួកមកកើតជាប្រែតខ្ញុំព្រះអង្គរៀងឲ្យតែបានទៅមនុស្សខ្ញុំលែងធ្វើអំពើអាក្រក់នេះហើយគឺជាវិបដិសារីមួយដែលគាត់ស្ដាយប៉ុន្តែអ្វីដែលដឹកនាំគឺការប្រមាថការទៀនព្រមទាំងសេចក្តីលោភលន់និងទ្រព្យសម្បត្តិអីជាដើមដែលធ្វើឲ្យមនុស្សយើងភ្លេចខ្លួនប្រព្រឹត្តដូចជាប្រែតបានទៅកើតជាប្រែតគេហៅថាមនុស្សសពែតោជាទី3ទី4គេហៅថាមនុស្សសនិរិយិកោគឺមនុស្សនរោរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តធម៌ដូចជានរោគឺសំដៅទៅលើមនុស្សណាដែលមានចិត្តខឹងចិត្តខូខើខ្វះធម៌មេត្តាសន្តោសប្រោសប្រណីប្រទេសដៃដៃប្រទេសជើងជើងប្រទេសវាយវាយកាប់ចាក់ឲ្យតែគេសង្កត់ថាអញនឹងខ្លាំងអញនឹងប្រកែប៉ុន្តែទីបំផុតខ្លួនឯងប្រព្រឹត្តអំពើអាក្រក់គេអ្នកដទៃគេមិនដសើរថាប្រកែទេគឺគេស្អប់គេខ្លាចដូចជាគេខ្លាចអាសេរពឹសឬក៏គេខ្លាចលាមកអញ្ចឹងគេមិនចង់ដើរក្បែរប៉ុន្តែខ្លួនចង់ឲ្យគេគោរពថាខ្លួនប្រកែខ្លួនក្រនបើមិនគិតយកប្រកែយកធွာក្រនបើមិនដាក់ខ្លួនទេបែរទៅជាយកធွာអាក្រក់មិនដាក់ខ្លួន
ដូច្នេះហើយមនុស្សបែបនេះច្រើនតែមានទោសៈខឹងនៅក្នុងខ្លួនដែលទោសៈហ្នឹងអូសទាញឲ្យទៅកើតក្នុងនរកពីព្រោះទោសៈហ្នឹងគឺជាកម្លាំងនៃសេចក្តីក្តៅក្រហាយចេញមកជាការបន្ទុះសរាយហើយមនុស្សតែខឹងមួងម៉ៅមានមុខក្រហមនេះជាសញ្ញាដូចជាភ្លើងនរកឡើងមកដុតរូលមនុស្សនេះត្រូវវាយដំត្រូវកាប់ត្រូវចាក់មិនស្គាល់ឪពុកមិនស្គាល់ម្ដាយមិនស្គាល់បងមិនស្គាល់ប្អូនមិនស្គាល់កូនមិនស្គាល់ចៅដែលប្រព្រឹត្តដូចជាខ
ឯងទៀតក៏សង្ឃតែមានការបទុសរាយបែបនេះហើយដែលហៅថាជាមនុស្សដែលមានលក្ខណៈចរិតមួយទោសៈនៅនឹងខ្លួនច្រើនជាមនុស្សប្រព្រឹត្តអំពើអាក្រក់ប្រព្រឹត្តអំពើក្តៅក្រហាយដូចជាសត្វប្រេតសត្វនរកអញ្ចឹងអនាគតទៅនឹងទៅនរកជាក់ស្ដែងដូចអាចិតសត្រូវដោយទៅសែបគប់នឹងទេវទត្តហ៊ានប្រព្រឹត្តអំពើអាក្រក់ខុសឆ្គាំឆ្គងយកប្របីដាខ្លួនឯងទៅដាក់ក្នុងគប់ងងឹតហើយទៅសម្លាប់ប្របីដាខ្លួនឯងដើម្បីទ្រព្យសម្បត្តិដើម្បីឡើងយសឡើងស័ក្តិទីបំផុតនៃអំពើនោះខ្លួនឯងនឹងស្លាប់ទៅរងទុក្ខរងទោសនៅក្នុងនរកនេះដោយសារតែទង្វើអាក្រក់ប្រព្រឹត្តមិនស្គាល់គុណទោសខុសត្រូវដូចជាមិត្តវិនតកៈធ្វើបាបឪពុកធ្វើបាបម្ដាយទីបំផុតខ្លួនឯងក៏ទៅកើតក្នុងនរកនេះដែរដូច្នេះមនុស្សបែបនេះគេហៅថាមនុស្សនិរយិកោរូបរាងកាយជាមនុស្សក៏ប៉ុន្តែតទៅមុខនឹងទៅកើតជានរកពីព្រោះប្រព្រឹត្តខុសដូចនរកឯមនុស្សចុងក្រោយមនុស្សទី5នេះគឺមនុស្សដែលជាទេវតាហៅថាមនុស្សសពេតោរូបរាងកាយជាមនុស្សក៏ប៉ុន្តែប្រព្រឹត្តធម៌ដូចជាទេវតាមានធម៌សណ្ដោសមានធម៌សង្គ្រោះសទ្ធាសីលៈចក្កបញ្ញាមានទធាចេះធ្វើបុណ្យសន្តានហើយមានបញ្ញាមានការចក្កលះបង់បានទ្រព្យសម្បត្តិហើយចេះបែងចែកនៅសេចក្ដីសុខកសាងដូចជាកុដដូចជាសាលាថ្នល់ស្ពានសាលារៀនមន្ទីរពេទ្យចែកទានដល់អ្នកក្រីក្រកំសត់ទុរគតឲ្យគេរស់នៅក្នុងសង្គមនឹងឯងបានប្រយោជន៍ប្រើប្រាស់ពីខ្លួនបងប្អូនកូនចៅក៏ស្រឡាញ់ក៏ចូលចិត្តក៏អាណិតក៏អាសូរមនុស្សនេះមានចរិយាធម៌មានមេត្តាមានសីល5ប្រចាំនៅក្នុងខ្លួនរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តអាណិតអ្នកដទៃដូចជាទេវតាមនុស្សបែបនេះហើយការប្រព្រឹត្តទទួលអារម្មណ៍ជាសុខដូចទេវតាអនាគតទៅក៏នឹងបានទៅបង្កើតក្នុងឋានសួគ៌ជាទេវតាទេវបុត្រចឹងដែរបានលោកហៅថាមនុស្សទេវោគឺជាមនុស្សទី5គឺជាមនុស្សរូបរាងកាយជាមនុស្សប៉ុន្តែប្រព្រឹត្តធម៌ដូចទេវតាគឺជាមនុស្សទេវតាសាធវោអស់លោកអ្នកសាធុសពប្រុសស្រីទាំងឡាយមនុស្សនៅក្នុងសង្គមនេះមាន5ប្រភេទដោយការរៀបរាប់ដូចនេះឯងហើយបើសិនជាយើងស្ដាប់បានពិចារណាថាតើយើងចង់ធ្វើជាមនុស្សបែបណាជាការពិតណាស់បើមិនបានជាមនុស្សសតិវោទេក៏សូមបានជាមនុស្សសមនុស្សសោរូបរាងកាយជាមនុស្សមានទឹកចិត្តល្អសម្រាប់មនុស្សទើបបាននៅសេចក្តីសុខចម្រើនដល់ខ្លួនផងដល់ក្រុមគ្រួសារផងដល់សង្គមជាតិផងអាស្រ័យហេតុនេះហើយទួលនីតិកិច្ចការរបស់ព្រះពុទ្ធសាសនាអប់រំមនុស្សឲ្យចេះមានធម៌សន្តោសស្រឡាញ់និងការយោគយល់គ្នាព្រមទាំងកសាងជាប្រយោជន៍សម្រាប់មនុស្សជាតិទូទៅសូមឲ្យជនជាតិខ្មែរយើងទាំងអស់គ្នាទាំងប្រសង់ទាំងកុហកមានការសហការគ្នាព្រមព្រៀងប្រព្រឹត្តសុចរិតកាន់យកធម៌ព្រះពុទ្ធដើម្បីនាំមាគាប្រទេសកម្ពុជាឲ្យបានសុខសន្តិភាពតរៀងទៅទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពសូមថ្វាយពពរប្រគិនពរដល់សម្តេចព្រះសង្ឃនាយកសូមថ្វាយពពរដល់សម្តេចព្រះបរមនាថសីហមុនីសូមជូនពរជូនជ័យដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវប្រមុខថ្នាក់ដឹកនាំជាតិនិងមន្ត្រីរាជការគ្រប់ក្រសួងគ្រប់ស្ថាប័នទាំងអស់និងពុទ្ធបរិស័ទទូទៅទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនកាន់កិច្ចការងារអ្វីឲ្យកិច្ចការងារនោះបានសម្រេចជោគជ័យរួមជាមួយនឹងសេចក្តីសុខអាយុវែងតរៀងទៅការថ្លាថ្លែងសម្ដែងបទទេសនាសន្និមត់ថាចប់អេវ៉ាំង